យធ្វើធ្វើការរាល់ថ្ងៃមានពេលសារៈដើរលេងខ្លះទៅថ្ងៃនេះបានមកដើរលេងម្ដងពីទេសភាពវិញគឺកប់សេរីរីរីបដ ாய் មើលទៅឃើញព្រៃភ្នំព្រៃព្រឹក្សានិយាយថាពីជាតិនិយាយពីអ្នកចូលចិត្តដើរលេងតាមភ្នំអុយដេញតែត្រូវម៉ាច់បដ ாய் អ្នកចូលចិត្តថតរូបថត selfie អុយដេញតែត្រូវម៉ាច់ទៅដល់បើនិយាយពីទេសភាពវិញគឺថារលីដាក់គ្មានជាមួយនឹងខ្យល់បូករួមនឹងតាមជើងភ្នំកលែនផង ដើមឈើធំធំផងយីយីទៅពីជាតិហើយនឹងស្មៅតាមភ្នំដើរលេងគឺឈ្មោះភ្នំ3វាមិននៅឆ្ងាយពីបឹងម៉ាឡេទេពុកម៉ែបងប្អូននៅឆ្ងាយពីនៅខាងកើតបឹងម៉ាឡេប្រហែលជា1គីឡូម៉ែត្រ2គីឡូ2គីឡូដីណែរួចក៏យើងជិះទៅក៏មានខាងពេញដៃជិះទៅចូលទៅក្នុងតាមឡៅក្រហមដូចខ្ញុំបានដាក់វីដេអូនេះមើលតែទេសភាពនោះលឺខាងនេះទៅជាតិយ៉ាងណាបងប្អូនអើយបើតែនិយាយរឿងខ្យល់វិញអូអើយញាក់សាច់ដើមឈើមើលទៅតាខៀវប្រប្រប់អបជុំវិញបដ ாய் ថ្មអ្នកចូលចិត្តញ៉ាំគ្នាញ៉ាំគ្នាថ្ងៃសៅរ៍អាទិត្យទៅលេងអុយដេញតែត្រូវម៉ាច់អស់គ្នាមិនដេញតែជាតិប៉ុណ្ណាទេជាមួយនឹងស្មៅនេះស្មៅនេះគេដេញគេហៅតែស្មៅអុយប៉ុន្តែដោះមកតាមជើងភ្នំនិយាយថាខ្យល់បក់ល្វិចល្វិចយីអីជាតិយ៉ាងណាបងប្អូនហើយតែអត់ទៅឃើញមិនដេញថាល្មិចមើលទៅតាថ្មតាមពើងមកអត់មកក្រមមកឃើញវាស្រែវាស្រូវអ្នកភូមិធ្វើចការធ្វើស្រែបែរទៅខាងកើតក៏មើលទៅទៅជើងភ្នំកលែនដើមឈើធំធំហើយក្នុងថ្មអូជាតិយ៉ាងណានឹងរដូវនេះរដូវធ្លាក់ភ្លៀងទៀតក៏ដើមឈើនិងស្លឹកឈើផ្សេងផ្សេងត្រាប់ដើមលីលះមកមើលទៅឃើញតែខៀវតាមដើមឈើព្រៃភ្នំណែឯងបើនិយាយពីអ្នកចូលចិត្តថតរូបគឺនិយាយហើយនិយាយទៀតទៅដែលត្រូវម៉ាច់បដ ாய் ទេសភាពថតបើនិយាយពីរឿងភ្នំនេះភ្នំនេះមាន3របស់គេមែនណាគេដាក់ឈ្មោះភ្នំ3នេះបើភ្នំនេះមានតែភ្នំនេះឯងស្អាតជាងគេភ្នំមួយនោះមានវត្តមានទីអារាមឃើញក្នុងវីដេអូគេស្មានតែនៅមណ្ឌលគិរីនៅគិរីរុំអុយណាណីក៏ពិតនៅសៀមរាបយើងនេះឯងមិននៅឆ្ងាយពីសៀមរាបប្រហែលទេយីមិននៅឆ្ងាយនៅឆ្ងាយគ្រាន់ដែរពួកម៉ែបងប្អូនបើយើងជិះទៅពីសៀមរាបពីសំណំគ្រាន់ដែរតែបើយើងបានទៅភ្លក់រសជាតិវាដឹងថាជាតិប៉ុណ្ណា បើយើងជិះកាត់ទៅកុំភ្លេចចូលលេងផងបងប្អូនកន្លែងនេះគឺថាឲ្យឲ្យលេខមួយបណ្ដោយមើលទៅជើងភ្នំកលែននេះដាច់ខ្ទុយភ្នែកព្រៃព្រឹក្សាអបជុំវិញភ្នំបណ្ដោយបើថាវីដេអូនេះឲ្យមិនសិនឈ្មោះដាក់មិត្តភ័ក្តិ4 5នាក់ថ្ងៃសៅរ៍ថ្ងៃអាទិត្យកុំភ្លេចចូលទៅលេងផងណាម៉ែបងប្អូនហើយកន្លែងនេះវាវាវាមិនធំដូចកន្លែងណាណាទេប៉ុន្តែបើថាបានឡើងទៅដេញតែជាតិចឹងណាក៏វីដេអូយើងក៏មានតែប៉ុណ្ណេះឯងកន្លែងគីឃ្លាមិនសូវជាវាធំទេវាល្មមមកអាចទៅទៅលេងបានថ្ងៃសៅរ៍ថ្ងៃអាទិត្យមានសារៈការងារយើង stress អុយទៅដេញតែមហែខូក្បាលស្រេចបដ ாய் បូករួមនឹងខ្យល់ល្វិចវិចហើយនឹងខែរដូវនេះគេរដូវភ្លៀងទៀតបងប្អូនអើយមើលតែថ្មមើលតែព្រៃព្រឹក្សាដេញតែលហែគួរក្បាលញាក់សាច់បើយើងបានឡើងទៅដល់ទទួលបានអារម្មណ៍មួយដែលប្លែកដែលថ្មីដែលដែលថ្មីសម្រាប់យើងបងប្អូនភ្នំនេះគេថាប្លែកប្លែករបស់គេមែនឯងបើថាខ្យល់បូករួមជាមួយនឹងដើមឈើព្រៃព្រឹក្សាព្រៃភ្នំអីបើថាទទួលអារម្មណ៍មួយដែល fresh បណ្ដោយក៏វីដេអូយើងមានតែប៉ុណ្ណេះបងប្អូនវីដេអូនេះបងប្អូនកុំភ្លេចជួយ follow page ខ្ញុំអ្នកមួយផងបងប្អូនដើម្បីឆាប់គ្រប់ហើយនឹង like share ឲ្យបងប្អូនអ្នកផ្សេងផ្សេងបានឃើញផងបងប្អូនឥឡូវនេះដល់ទីបញ្ចប់ហើយវីដេអូនេះបាយបាយបងប្អូនទាំងគ្នាជួបគ្នាឱកាសក្រោយវីដេអូក្រោយទៀតទៀតអរគុណ។